បងប្អូនទាំងអស់គ្នាឥឡូវយើងមានការ promotion ដើមខែបងប្អូនណាសម្រាប់បងបងដែលជាកាបូបដៃកាបូបដាក់លុយគ្រប់ model ទាំងអស់នេះគឺយើងមានការបញ្ចុះតម្លៃ50%និង free សេវាកម្មដឹកជូនទាំង25ខេត្តក្រុងសម្រាប់បងប្អូនដែលមកដល់ទីតាំងគឺយើងចុះតម្លៃជូន2ដុល្លារថែមទៀតហ្នឹងបងសម្រាប់បងប្អូនមកដល់ទីតាំងគឺយើងបញ្ចុះតម្លៃថែមជូន2ដុល្លារទៀតគ្រប់ model មកយើងមើលម៉ូតទី1នេះម៉ូតហ្នឹងគឺជាប្រភេទស្បែកគោជាន់កាឡាក្រពើប្រភេទបូបដៃតូចហ្នឹងបងប្អូននេះដូចខ្ញុំកាន់អញ្ចឹងតូចហើយយើងមានរូតខាងក្នុង2ទៅ3ថតបងប្អូនដែលអាចដាក់លុយដាក់ទូរស័ព្ទដៃដាក់ចលៃពីគ្នាបានមកយើងមើលម៉ូតម៉ូតទី2ជាប្រភេទនេះកាឡាសបកក្រូចមានសោសុវត្ថិភាពណាមុនខ្ញុំបង្ហាញត្រួសត្រាសបើសិនបងប្អូនចាប់អារម្មណ៍បងប្អូនអាចសាកសួរព័ត៌មានបន្ថែមនៅក្នុង page ឬក៏ Telegram បាននេះម៉ូតទី3មាន3ពណ៌មាននេះពណ៌សូកូឡាពណ៌ខ្មៅហើយនិងពណ៌ត្នោតនេះមាន3ពណ៌មកម៉ូតទី4ជាប្រភេទមានគម្របចឹងបងប្អូនហើយជាប្រភេទសោសុវត្ថិភាពដូចគ្នាម៉ូតនឹងមានពីរពណ៌មានសូកូឡាដូចខ្ញុំកាន់ហើយនិងពណ៌ខ្មៅមកម៉ូតទី3ជាប្រភេទស្បែកគោជាន់ស្បែកក្រពើកាឡាស្បែកក្រពើណាមាន2 model នេះមានជាប្រភេទក្បាលក្រពើអញ្ចឹងមួយជុំហើយនិងប្រភេទកាឡាពោះក្រពើអាហ្នឹងធំល្មមបងប្អូនដាក់សម្ភារៈបានច្រើនហើយម៉ូតបន្ទាប់នេះម៉ូតបន្ទាប់ជាប្រភេទស្បែកគោជាន់កាឡាក្រពើយើងមានពីរពណ៌ណានេះមានពណ៌ខ្មៅហើយនិងសូកូឡានេះសូកូឡាលិចមែនទេណាបងប្អូនម៉ូតហ្នឹងស្អាតហើយប្រភេទសោសុវត្ថិភាពទៀតបងប្អូនណាហើយម៉ូតមួយទៀតគឺជាប្រភេទ slim ស្ដើងនេះមានគម្របហើយរូតមួយណាបងប្អូនម៉ូតហ្នឹងក៏ស្អាតដែរប្រភេទម៉ូតពោះក្រពើហើយម៉ូតបន្ទាប់នេះជាប្រភេទនេះក្បាលតោក្បាលតោពណ៌មាសហើយរូតជាប្រភេទរូតពណ៌មាសហើយសោសុវត្ថិភាពខាងក្រោយរូតពណ៌មាសមកជុំដូចគ្នាណាបងប្អូនម៉ូតហ្នឹងក៏ស្អាតដែរហើយធំអាចដាក់អីវ៉ាន់បានច្រើនមកម៉ូតបន្ទាប់ជាប្រភេទនេះជាប្រភេទកាឡាអញ្ចឹងហើយម៉ូតហ្នឹងស្អាតណាស់បងប្អូនណា slim ហើយមានពីរ model នេះ model នេះហើយនិង model មួយទៀតហ្នឹងក៏ស្អាតដូចគ្នាមកម៉ូតចុងក្រោយបងប្អូនម៉ូតចុងក្រោយជាប្រភេទនេះកាបូបប្រភេទស្បែកគោហើយនេះមានដៃកាន់ក៏បានហើយយើងសោកដៃខាងក្រោយក៏បានម៉ូតហ្នឹងស្អាតបងប្អូនណាយើងមានពីរពណ៌ឲ្យមានពណ៌សូកូឡាហើយមួយទៀតខ្មៅនេះបងប្អូនស្រឡាញ់សូកូឡាយកសូកូឡាស្រឡាញ់ខ្មៅយកខ្មៅបងសម្រាប់បងបងដែលចាប់អារម្មណ៍អាចទិញតាម chat ក៏បានបងប្អូនមកផ្ទាល់ចំណេញបងប្អូនមកផ្ទាល់គឺយើងចុះថែមជូន2ដុល្លារគ្រប់ model ដែលខ្ញុំបង្ហាញមិញណាហើយទីតាំងរបស់យើងគឺស្រួលរកទេបងប្អូននៅលើផ្លូវ2004ខាងលិច stop អង្គតមិញតែ50ម៉ែត្រទេបងប្អូននឹងឃើញ logo អង្គរ៉ា KH បែបហ្នឹងអរគុណច្រើន។